ជំរាបសួរបងប្អូនទាំងគ្នាថ្ងៃនេះមកបង្ហាញបងប្អូនបន្តិចពីដំណាំមួយចំនួនដែលយើងដាំដុះហើយនឹងជាដំណាំប្រភេទចំណីសត្វហ្នឹងបងប្អូនចំណីសត្វដែលយើងដាំដុះទៅយើងអាចថាឲ្យសត្វឲ្យយើងស៊ីបានអញ្ចឹងបង្ហាញបងប្អូនបន្តិចហើយនៅខាងក្រោយខ្ញុំនេះជាកន្លែងដែលខ្ញុំដាំដូងបងប្អូនដូចបងប្អូនឃើញអញ្ចឹងឥឡូវមិនតាន់បានឃ្យូដីល្អប៉ុន្មានទេដូងវានៅតាន់ចាប់ឫសល្អបងប្អូនហើយក៏តាន់បានដាក់ជីដែរណៃចំណែកមួយនេះគឺពួកក្រូចសើចបងប្អូនក្រូចសើចស្លឹកវាអត់សូវល្អទេដោយសារមានមេមានអីស៊ីប៉ុន្តែខ្ញុំក៏អត់តន់ខ្វល់ដែរប៉ុន្តែខ្ញុំអត់តន់ត្រូវឯណាប្រើប្រាស់ថ្នាំប្រើប្រាស់អីដើម្បីទុកស្លឹកអីនោះទេដោយសារយើងអត់តន់ត្រូវការចាំមើលប្រហែលជាខ្ទង់កន្លះឆ្នាំអីទៀតអាហ្នឹងជើបយើងត្រូវថែស្លឹកអីខ្លាំងតិចបើយប់ឡើងយើងអាចមកមើលមកអីសត្វអីបានសាតកៅសាអីយប់ឡើងយានមានតកៅមានអីហើយឥឡូវលោះចាប់ដើមលោះត្រួយថ្មីវិញតិចតិចនេះលោះត្រួយថ្មីមួយសាមសាទៀតនេះយើងនិយាយពីតំណចំណីសត្វបន្តិចបងប្អូនតំណចំណីសត្វជាទូទៅកន្លែងណាក៏ដូចកន្លែងណាដែរបើយើងមានដីទលាយអញ្ចឹងយើងគួរតែដាំតំណមកច្រើននេះដោយបពួកនេះខ្ញុំរាប់ថាតំណចំណីសត្វដែរខ្ញុំទុកមិនតែមកដើមនឹងទេអានេះមកដើមនេះគឺទុកវាចោលនៅនឹងទៅប៉ុន្តែនៅតាមព្រំវាមានច្រើនបងប្អូនអញ្ចឹងសឹងថានៅខាងខ្ញុំមិនបាច់ដាំក៏បានដែរវាស្រួលអញ្ចឹងពពួកនេះសំខាន់ដែរបងប្អូននេះត្រួយសាប៊ូអ្នកខ្លះហៅធំទេតខ្លះហៅខ្ទុំទេសអីហ្នឹងទៅអានេះជាឈ្មោះរបស់វាខ្ទុំទេសអត់ច្បាស់ហ៎ប៉ុន្តែប្រហែលជាគេហៅអញ្ចឹងធំទេតហើយខ្លះហៅត្រួយសាប៊ូខ្ញុំនៅខាងខ្ញុំគេស្គាល់ត្រួយសាប៊ូច្រើនជាងអញ្ចឹងអានឹងក៏ជាប្រភេទដំណាំចំណីសត្វមួយដ៏ល្អដែរយើងអាចជោគវាទៅប្រើប្រាស់បានដូចញរុំសង្ឃថាទាំងអស់លើកលែងតែដើមវាទេដើមវាស៊ីមិនដាច់តែបើថាផ្លែផ្កាហ្នឹងគឺសត្វតែល្អទាំងអស់សម្រាប់មន់ទីរបស់យើងអានឹងដំណាំមានតាមពិតមានដំណាំជាច្រើនបងប្អូនតែខ្ញុំប្រហែលត្រុសមួយទៀតគឺល្ហុងមួយល្ហុងក៏ល្អដែរហើយខ្ញុំដាំឥឡូវខ្ញុំដាំអែបនឹងដូងច្រើនហើយនេះបងប្អូនឃើញអញ្ចឹងបណ្ដាអញ្ចឹងឯងយើងដាំទៅជួបបញ្ហារហូតមើលបងប្អូនជាពិសេសអានៅតូចតូចអញ្ចឹងគឺតែនៅក្បែររោងនឹងគ្មានសល់ទេបងប្អូននេះបងប្អូនឃើញអញ្ចឹងតែនៅក្បែររោងក្បែរនេះយើងគឺគ្មានសល់ទេវាស៊ីខ្ទេចពពួកទាពពួកអីណែនេះបងប្អូនអានឹងចាំស៊ីមកតើឃើញស៊ីអញ្ចឹងល្ហុងកធុំក៏ខ្ទុំទេសឬក៏កធុំទេសអត់ច្បាស់ហ៎បងប្អូនសុំទោសបើសិនខ្ញុំប្រើប្រាស់ពាក្យពេចខុសហើយនេះតគួនក៏សំខាន់ដែរបងប្អូនឥឡូវជិតដល់ពេលកាត់ទៀតហើយនេះហើយបងប្អូនកុំឃើញស្មៅអញ្ចឹងគិតថាអត់ប្រយោជន៍ស្មៅនេះក៏យើងកាត់ឲ្យវាស៊ីជាមួយគ្នានឹងដែរមិនបាច់ចាំលីតាតគួនសុទ្ធទេស្មៅលីខ្លះល្អកុំឲ្យសត្វយើងរៀកបងប្អូនតែកាលណាយើងដាក់តែតគួនសុទ្ធរីហើយតគួននេះបងប្អូនខ្ញុំមិនទៅទិញណាតគួនក្រាប់អីយកមកដាំទេទៅបេះតែតគួនស្រែយើងដូចបងប្អូនឃើញចឹងនេះតគួនស្រែសុទ្ធអញ្ចឹងថ្ងៃណាមួយដែលយើងអត់មានមហូបយើងខ្ជិលដើរទៅបេះនៅស្រែនេះតគួនយើងហើយស្អាតទៅបងប្អូនខ្ញុំអត់មានណាទៅដាំប្រឡោកប្រឡាក់អីទេអញ្ចឹងវាល្អយើងញ៉ាំក៏បានដែរអត់មានបញ្ហាអានេះអត់សូវលូតលាស់ល្អសោះអានេះតគួនពពួកអាតគួនចិនតែខ្ញុំយកដើមវាមកដាំមិនយកក្របទេអញ្ចឹងមិនដឹងថាមិនខ្មិចទេប៉ុន្តែអាតគួនចិននេះក៏វាដុះនៅស្រែដែរបងប្អូន
ចឹងយើងមើលថាតែវាដុះលូតលាស់នៅពេលដែលវាដុះបែបនេះវាអត់សើល្អដូចអាតកូនស្រែយើងបងប្អូនចឹងអត់ដឹងមិនដែរហើយនេះស្រូវយើងមើលស្រូវនឹងថាស្រូវអីទេចឹងមិញនិយាយរៀបរាប់ប្លែត្រុសត្រុសហើយបងប្អូនហើយកន្លែងខ្ញុំនេះខ្ញុំក៏ដាំនៅពពួកឆៃយ៉ាឬក៏ប្លែផ្អែមបងប្អូនប៉ុន្តែនៅខ្ញុំនេះដាំតិចទេដោយសារខ្ញុំមិនតាន់ដាំនៅខាងប៉ាយគាត់មានច្រើនពេកទៅខ្ញុំខ្ជិលដាំទៅដោយសារកាច់តែពីកន្លែងប៉ាមកវាស៊ីមិនអស់ហ្នឹងអញ្ចឹងមិនដឹងថាដាំធ្វើអីច្រើនទៀតព្រោះតកាលណាយើងដាំច្រើនពេកទៅវាក៏អត់ល្អដែរវាណែនដីយើងពេកដូចបងប្អូនឃើញអញ្ចឹងលហុងឯហ្នឹងគឺខ្ញុំអត់ឲ្យវាដុះមិនដុះតាមតំណើធម្មជាតិរបស់វាបើដុះបានប៉ុណ្្នឹងឯងគឺល្អហើយហើយលហុងហ្នឹងគឺលហុងឈ្មោលហើយបងប្អូនប៉ុន្តែមូលហេតុដែលខ្ញុំទុកគឺខ្ញុំទុកយូស្លឹកស្លឹករបស់វាគឺល្អសម្រាប់មន់ទីរបស់យើងបើហាន់ហើយយើងហាលហាលតែហាលក្នុងម្លប់បងប្អូនស្លឹកលហុងបើយើងចង់បានយូរឲ្យមន់ទីស៊ីគឺយើងហាន់ហើយហាលក្នុងម្លប់ដើម្បីអាចទៅបន្ថយជាតិពុលខ្លះបន្ថយជាតិជ័រវាខ្លះតែបើវាមិនទៅពុលឯហ្នឹងតែវាមានជាតិជ័រអញ្ចឹងវាអាចធ្វើឲ្យមានបញ្ហាដល់មន់ទីរបស់យើងហើយបងប្អូនឃើញអញ្ចឹងកន្លែងខ្ញុំគឺចាប់ដាំដាំតាមឆ្នាំនេះខ្ញុំសុខចិត្តអត់ដាំពោតព្រោះតែដាំពោតវាពិបាកដាំដូងពិបាកថែហើយបងប្អូនមិនបាច់ឆ្ងល់ទេតែហេតុដូចបានជាព្រៃស្ដុកម៉េះប្រសាខ្ញុំអត់មានពេលអត់មានពេលសម្អាតបងប្អូនអីខ្ជិលផងតែបើពេលវេលាពេលខ្លះយើងមានតែខ្ជិលផ្សំមានមកមានបងខ្ញុំគឺផ្លែធំធំល្អចាំបងប្អូនបញ្ជាក់ត្រុសត្រុសបន្តិចនៅពេលដែលយើងចិញ្ចឹមសត្វប្រភេទបន្លែដូចខ្ញុំរៀបរាប់មិញហ្នឹងសុទ្ធតែសំខាន់ហើយសុទ្ធតែបន្លែដែលយើងអាចដាំដុះបានដោយស្រួលវាអត់មានឯការលំបាកឯក្នុងការដាំដុះឯសំខាន់យើងមានដីឬឲ្យដោតយកដោតយូរមកហើយយើងមិនបាច់ចាំហត់ចំណាយអស់លុយទេបងប្អូនតំណាំខ្លះយើងត្រូវចំណាយលុយតំណាំខ្លះគឺយើងអត់ចំណាយលុយឯអញ្ចឹងនៅពេលដែលយើងដាំអាតំណាំទាំងអស់ហ្នឹងទៅជាងអាចឲ្យមន់នុទីរបស់យើងស៊ីបានយ៉ាងល្អហើយវាល្អសម្រាប់សុខភាពហើយយើងចំណាយលុយតិចទៀតហើយមួយប្រភេទទៀតដែលខ្ញុំចង់បង្ហាញបងប្អូននេះពពួកស្មៅបងប្អូនស្មៅវាមានពីរប្រភេទស្មៅដូចគ្នាដើមដូចគ្នាបងប្អូនមើលមើលបើបងប្អូនគាត់មិនស្គាល់គាត់មើលគាត់ឃើញគាត់យល់ថាដើមប្រភេទតែមួយឯងតែអានេះគឺពពួក King Crab អានោះគឺពពួក Super Nepia Super Nepia និង King Crab ខុសគ្នាបន្តិចទេគឺត្រង់ថាSuper Nepia វាអត់សូវមានរោមទេបងប្អូន King Crab វារោមជាងហើយដើម Super Nepia រៀងធ្លោះជាងហើយស្លឹកវារៀងច្រើនជាងអញ្ចឹងអានឹងជាលក្ខណៈខុសគ្នាបន្តិចតួចហើយដូចបងប្អូនឃើញនេះគឺដើមចេកបងប្អូនចេកតឿចេកណាំវ៉ាតឿខ្ញុំកំពុងដាំដុះដែរទំទិញបាន 4-5 ដើមហើយដូចបងប្អូនឃើញនេះសិតតែពពួកត្រួយបាយនេះបងប្អូនដោះពេញវាលពេញកាលពេញនេះប៉ុន្តែជាធម្មតាខ្ញុំអត់លាយឲ្យទាឲ្យមន់ស៊ីទេគឺខ្ញុំបោចយកឲ្យខ្ចងពពួកខ្ចងរបស់ខ្ញុំវាស៊ីអញ្ចឹងអាទាំងអស់ហ្នឹងសុទ្ធតែជាបន្លែដែលវាល្អហើយយើងអត់ចំណាយលុយទៀតវាមានដោះពេញហ្នឹងប៉ុន្តែយើងក៏ត្រូវការការថែទាំខ្លះដែរបងប្អូនពេលខ្លះយើងថែហ្នឹងនេះដូចអានេះក្រូចសើចមិនបន្លែទេបងប្អូនអានេះគឺយើងដាក់ជាមួយឆាគ្រឿងអីចឹងទៅបន្លែទេប៉ុន្តែវាល្អឆ្ងាញ់
ហើយដូងរបស់នេះគឺខ្ញុំថែបានខ្លះខ្លះបញ្ហាគ្រុចសើចបងប្អូននេះដូចបងប្អូនបានមើលវីដេអូខ្ញុំផ្សាយមុនឃើញហើយយើងជួបបញ្ហារហូតអឺគម្រោងមិនតាន់ដល់ហងបញ្ហាមកដល់បាត់អូមីឃើញមុខឯងបងតាកោពួកហ្នឹងបងប្អូនស៊ីលឿនណាស់ជាពិសេសអាដើមធំធំបើសិនជាវាដើមដូចជានោះហើយពេញផ្លែអញ្ចឹងបើសិនជាវាមានអាផ្លែល្មមគេបេះអញ្ចឹងគេឡើងទៅគេអាសាបេះផ្លែអាសាអីទៅអត់សូវបញ្ហាដោយសារពេលដែលគាត់ទៅបេះផ្លែក៏គាត់មើលឲ្យដែរថាមានសត្វអីស៊ីដួងអីស៊ីអត់ហើយយើងក៏ដាក់ថ្នាំអីបន្តិចតួចខ្លះទៅប៉ុន្តែដល់ពេលអាឆ្នាំនេះវារាំងបងប្អូនរាំងទៅយើងអត់មានផ្លែសម្រាប់បេះទេដល់ពេលអត់មានផ្លែសម្រាប់បេះវានេះបណ្ដាលវាអត់មានណាគេឡើងបេះវាចាប់ដើមកើតអាដួងអីនឹងចូលស៊ីពេញហ្នឹងដំបូងគឺពពុះអានេះបងប្អូនកាចែបន្ទាប់ពីកាចែវាស៊ីមានប្រហោងមានអីហើយចាប់ដើមអាដួងនេះចូលទៅមកអញ្ចឹងបញ្ហារហូតបាក់ហើយបង្ហាញបងប្អូនបន្តិចពីកន្លែងចំខ្ចងរបស់ខ្ញុំបងប្អូនខ្ចងខ្ញុំមាន2តង់តង់ធំធំហើយនឹងអានេះគឺពួកខ្ចងក្នុងអាងហើយដូចបងប្អូនឃើញអញ្ចឹងនេះដូចបងប្អូនឃើញខ្ញុំប្រាំមិញដែរថាត្រួយបាសគឺសម្រាប់តែពួកខ្ចងសៀវបងប្អូនហើយខ្ចងនេះគឺល្អត្រង់ថាយប់ឡើងអីយើងមកដល់ស្មើណាឃ្លៀនស្មើណាយើងមានវាស្រាប់ជាងចាប់យកធ្វើមហូបពេលនឹងហ្មងជាងអត់មានបាយនៅដូចបងប្អូនឃើញសើត្រួយបាសត្រួយបាសរបស់ខ្ញុំគឺខ្ញុំវាដុះពេញដីហ្មងនៅនេះស្រួលយើងបាច់ចាំទៅខ្វល់ហើយមួយទៀតនេះដូចបងប្អូនឃើញវាដុះពេញដីហើយអាទាំងអស់នេះបើយើងទៅមុខទៅវាអាចថាវាយើងមើលទៅវាអត់ល្អមើលវាស្ដុកប៉ុន្តែតាមពិតវាជាគម្របដីដ៏ល្អបងប្អូនអាស្មៅដែលដុះជុំវិញដែលយើងគិតថាអត់ប្រយោជន៍តាមពិតវាជាគម្របដីដ៏ល្អយើងមើលទៅឃើញវាអត់ស្លាស់វាអត់ស្អាតទេប៉ុន្តែវាល្អសម្រាប់ដំណាំរបស់យើងបើមែនទែនជាហៅ food forest បងប្អូន food forest បានន័យថាដំណាំខ្លះរុក្ខជាតិខ្លះវាត្រូវការពឹងពាក់ពលអាស្រ័យគ្នាទៅវិញទៅមកចឹងដូចពេលប្រាំងខែប្រាំងខែអីចឹងអាពពួកស្មៅឥតប្រយោជន៍ញ៉ែជាអ្នកគ្របដីឲ្យទៅជាល្អហើយដីដូចខ្ញុំនេះបងប្អូនឃើញចឹងគឺស័កថ្មបាយក្រៀមនេះចឹងនៅពេលដែលមានអាស្មៅមានអីនឹងច្រើនចឹងវាក៏ធ្វើឲ្យយូរទៅវាខ្លាយទៅជាជីខ្លាយទៅជាដីដែរចឹងវាអាចថាលុបពីលើអាថ្មបាយក្រៀមនឹងវិញធ្វើឲ្យដំណាំរបស់យើងលូតលាស់បានល្អចឹងបងប្អូនអឹមមិញជាបលែមួយចំនួនដែលយើងគួរដាំដុះហើយហើយបើនៅកន្លែងខ្ញុំខ្ញុំសូមអំបាច់ដាំដុះវាដុះខ្លួនឯងហើយបលែផ្សេងជាច្រើនទៀតដូចបងប្អូនឃើញនេះគឺពពក់ចកអូសូឡាក្ប្លោកនៅបងប្អូនចកអូសូឡាក៏មន់ទាស៊ីល្អប៉ុន្តែយើងត្រូវចំណាយលុយទិញពូជបន្តិចដូចខ្ញុំកាលមុនខ្ញុំមិនលួយពូជអស់ឥឡូវទៅយកមកវិញនេះបងប្អូនចឹងចកអូសូឡាក្ប្លោកក៏ល្អដែរបងប្អូនក្ប្លោកនេះគឺមន្ទីរបស់យើងស៊ីទាំងរឹសទាំងអីទាំងអស់ហ្មងអញ្ចឹងអត់មានឯបបាអែមហើយយើងអាចកិនច្រាំឲ្យមន្ទីររបស់យើងអត់ត្រូវការអីច្រាំមាត់ត្រូវការម៉ាស៊ីននេះខ្លាំងពេកបងប្អូនគេប្រើម៉ាស៊ីនប្រើឲ្យស្រាប់អ្នកដែលគេមន្ទីរផ្អើលទៅណោះស្រាប់អ្នកដែលគេនេះទេបងប្អូន
គេមានការងារច្រើនឬក៏គេមានមន់ទាច្រើនគេប្រើម៉ាស៊ីនទៅឃើញបងប្អូនខ្លះមានមន់ទាបន្តិចតួចទៅទៅជ្រោះទិញម៉ាស៊ីនទិញអីហ្នឹងគេអត់ការទេបងប្អូនយើងកុំចង់ស្រួលពេកស្រួលតាមប៉ុន្តែម៉ាស៊ីននេះវាល្អណាស់ប៉ុន្តែគាត់ថាអញ្ចេះយើងចំណាយលុយចំណាយថវិកាចំណាយថ្លៃភ្លើងថ្លៃអីទៀតអញ្ចឹងដូចអញ្ចេះអីមន់ទាត្រឹម10 20ក្បាលជាចំណាយពេលប្រហែល5 10នាទីហាន់បន្លែប្រៅរួចបាត់ហើយហើយបើនេះចោលអាសូឡាផងបើមិនវាកើតយើងបាច់ចាំនេះផងបងប្អូនបាច់ចាំចំណាយពេលហាន់នេះចាប់ដាក់យកទៅលាយចំណីលាយកន្ទក់ស៊ីបាត់ហើយតែបងប្អូនខ្លះឃើញសំបីតាផ្លោកឯនឹងទិញម៉ាស៊ីនហាន់ទិញអីណាដល់ពេលចុងក្រោយមានបានអីបងប្អូនចាយទៅលើតែកពិចកពុកបន្តិចទួចហ្នឹងចឹងបាក់ដែរមួយទៀតបងប្អូនបន្លែអស់នេះគឺវាខ្ញុំដាំដុះដែរដោយសារតែពពួកចោកឯនេះវាស្រួលថ្ងៃណាដែលយើងខ្ជិលយើងអត់មានពេលអីចឹងយើងក្រមកដល់ដុះយូរយើងលាយចំណីឲ្យស៊ីហ្មងវាខុសពីប្រភេទបន្លែដែលខ្ញុំលើកឡើងពីមុននឹងតិចបន្លែផ្សេងៗដែលខ្ញុំលើកឡើងមុននឹងគឺយើងត្រូវតែចំណាយពេលហាន់ប៉ុន្តែហាន់នឹងក៏អត់ត្រូវការល្អិតពេកដែរបងប្អូនមន់ទារបស់យើងចំណៃប៉ិនមេដៃប៉ិនកូនដៃយីយើងរុំបន្លែហ្នឹងគឺយើងហាន់ល្មមទៅសម្រាប់ដើមចេកឯងសំហាន់ហើយយើងញុំតិចបានបាត់ហើយវាអត់ត្រូវការណែមាត់ដើម្បីវាស៊ីទេវាលេបទាំងមូលប៉ិនអានេះវាលេបបានចឹងមិនបាច់ចាំទៅខ្វាយខ្វល់នឹងអារឿងនឹងពេកទេគឺបងប្អូនខ្លះដូចខ្ញុំនិយាយមិញចឹងគាត់ទិញម៉ាស៊ីនទិញអីដើម្បីហាន់ដើម្បីឲ្យវាម៉ត់ល្អិតតូចអីមិនបាច់ទេបងប្អូនមន់ទីរបស់ខ្ញុំឥឡូវអត់សូវចូលមកក្បែរខ្ញុំទេបងប្អូនឃើញខ្ញុំគឺវាចាប់ដើមក្រាក់មួយវាខ្លាចហើយមូលហេតុដូចសាមញ្ញថ្ងៃនេះខ្ញុំចាប់វាលក់រហូតបងប្អូនថ្ងៃ1-2បងប្អូនគាត់រោត្រូវការចាំតែចាប់លក់រហូតអញ្ចឹងវារៀងផ្អើលអញ្ចឹងវីដេអូនឹងសង្ខេបដោយខ្លីមកវិញបងប្អូនបន្លែដែលយើងដាំដុះបានងាយស្រួលដាំដុះហើយវានៅក្បែរផ្ទះក្បែរដៃនឹងគឺមានពពួកនិយាយដល់ត្រួសមានកធុំថេតឬក៏ហៅសាប៊ូត្រួយសាប៊ូឆៃយ៉ាមានអានឹងគេហៅឆៃយ៉ាឬក៏បន្លែផ្អែមតគួនក៏មានហើយពពួកបន្លែនេះពពួកកផ្លោកចោកទាំងអស់ចោកស្លឹកតូចស្លឹកធំអីសិតតែមន់ទាស៊ីបានត្រួយបាសត្រួយអីហ្នឹងជុំវិញរងហ្នឹងស្លឹកណងត្រួយណងត្រួយលហុងស្លឹកលហុងផ្លែលហុងសិតតែជាបន្លែដែលយើងដាំដុះបានក្បែរផ្ទះហើយមិនបាច់ចំណាយលុយហើយខ្ញុំអត់លើកទឹកចិត្តឲ្យបងប្អូនទៅប្រមូលបន្លែឬក៏នេះនៅផ្សារទេពួកវាងាយរងគ្រោះដោយសារតែបន្លែពពួកហ្នឹងវានៅនឹងទីផ្សារហើយបងប្អូនគិតមើលសំបីតែកសិដ្ឋានគេកសិដ្ឋានខ្លះគេចូលគេចន់កបោចន់អីចុះឡើងប៉ុន្តែដល់ឡែកបងប្អូនខ្លះគាត់ទៅផ្សារទៅអីចឹងមកវិញចូលកន្លែងចិញ្ចឹមរបស់គាត់កបោក៏គ្មានចន់ហើយអាបន្លែអីដែលមកពីផ្សារហ្នឹងគឺជាប្រភពនៃបណ្ដុំមនុស្សហើយមនុស្សចេញចូលរហូតអញ្ចឹងបងប្អូនមិនគួរយកអាបន្លែគេចោលនឹងយូរមកទេពេលខ្លះទៀតបន្លែហ្នឹងវាផ្អោមវាលួយវាស្អុយអីចឹងទៅហើយវាជាប់នៅមេរោគអីជាដើមហើយបន្លែមួយប្រភេទទៀតដែលសំខាន់សម្រាប់មន់ទារបស់យើងដែរគឺស្មៅទាំងស្មៅ King Crush អ៊ីស្រាអែលអីជាដើមហើយនឹងអាស្មៅធម្មជាតិយើងក៏គួរមានលាយខ្លះដែរបងប្អូនដូចខ្ញុំបង្ហាញមិញតគួននេះនឹងមានលាយស្មៅខ្លះទៅវាមិនរាកបងប្អូនតើវាតែមានតែតគួនសុទ្ធ
អាចនឹងធ្វើឲ្យទាយើងរៀកមន់យើងរៀកអីនឹងច្រដាំអញ្ចឹងវីដេអូហ្នឹងគឺប៉ុណ្្នឹងបងប្អូនអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយ